នេះបងប្អូនរមាក់ខ្មែរយើងត្រៀមចែងហើយជាងធ្វើនៅសៀមរាបយើងទេណាបងប្អូនមិនមែនធ្វើមកពីក្រៅទេណាធ្វើនៅសៀមរាបយើងទេនេះរមាក់ខ្មែរធ្វើតែនៅសៀមរាបយកតាណាអស់ពេញសៀមរាបនេះហើយឡើយជាងក៏បាញ់ថ្នាំនេះហើយរមាក់នេះក៏លេងការឈូកជាមួយនឹងត្រួយចេកលិចបណ្ដោយបងប្អូននេះពើការឈូកអីដាក់មួយត្រួយចេកហើយទឹកថ្នាំស្អាតទៀតដាក់ទឹកថ្នាំមកស្អាតអូបាញ់ថ្នាំប្រហែលឡានដែរមើល ថ្ងៃនេះខ្ញុំថតពីខាងនេះអត់សូវស្អាតទេវារៀងស្អាតថតពីជាហៀងហ្នឹងបានស្អាតចាំមើលរួចថតឲ្យបងប្អូនមើលទៀតនេះឥឡូវគាត់ពងបាញ់វាមីពីលើជាតិរួចហ្នឹងស្រួលស្រួលស្អែកអីរួចចាប់គ្រឿងអីចូលរួចហើយមកខ្មែរយើងបងប្អូនឥឡូវស្អាតស្អាតណាស់មើលពើគាត់ design ពើឲ្យកាងតែកាងគាត់យកកាងម៉ូតរស់ស្រយទេឥឡូវជាងបាញ់បើហើយជាងកុយជាងកុយ នេះកាងកាងបាញ់រួចហើយលើបលងកាងអត់ស្រយ